ក្នុងឱកាសចូលរួមកិច្ចប្រជុំកម្ពុជា ក្នុងជំនួបដែលបានធ្វើឡើងនៅព្រឹកថ្ងៃទី អាយដាមបានបញ្ជាក់ទៀតថាការផ្លាស់ប្តូរពាណិជ្ជកម្មរវាងកម្ពុជានិងប្រទេសម៉ារ៉ុកក្នុងមួយឆ្នាំបានតែប្រមាណ អាយដាមទេសរដ្ឋមន្ត្រីបានអដឹងទៀតថាកម្ពុជាបានបង្កើតគំនិតដូចដើមឲ្យមានការចងសម្ព័ន្ធមេត្រីភាពរវាងទីក្រុងសំខាន់របស់ប្រទេសទាំងពីរ ទន្ទឹមនឹងនេះដែរកម្ពុជាក៏បានស្នើឲ្យមានការរៀបចំជាក្រុមមិត្តភាពខាងផ្នែកសភានិងវេទិកាធុរកិច្ចរបស់ប្រទេសទាំងពីរដើម្បីពង្រឹងទំនាក់ទំនងពាណិជ្ជកម្ម កម្ពុជាបានបង្កើតវិជាស្ថានជាតិការទូតនិងទំនាក់ទំនងអន្តរជាតិនៅក្នុងក្រសួងការប្រទេសកម្ពុជា ដូច្នេះការធ្វើទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងវិជាស្ថាននេះជាមួយម៉ារ៉ុកដែលជាផ្នែកមួយដ៏មានសារៈសំខាន់ក្នុងការពង្រឹងនិងបង្កើនកិច្ចសហប្រតិបត្តិការផ្នែកការទូតជាមួយប្រទេសម៉ារ៉ុកក៏ដូចជាប្រទេសផ្សេងៗទៀតនៅក្នុងតំបន់និងពិភពលោក។